អស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពព័ត៌មានជាដំបូងនៅពេលនេះគឺតកតងទៅនឹងតុលាការកំពូលនឹងប្រកាសសាដិកានៅថ្ងៃទី6ខែធ្នូឆ្នាំ2017ពាក់ព័ន្ធទៅនឹងសំណុំរឿងលោកហេងពៅនិងកូនចៅប៉ុនប៉ងបាញ់សម្លាប់លោកថងអ៊ុយប៉ាងក្រោយពីបញ្ចប់សវនកម្មនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2017តុលាការកំពូលបានសម្រេចសាដិកាសំណុំរឿងរបស់លោកហេងពៅអតីតស្នងការនគរបាលក្រុងភ្នំពេញនិងកូនចៅពាក់ព័ន្ធទៅនឹងបទល្មើសប៉ុនប៉ងបាញ់សម្លាប់អុកញ៉ាថងអ៊ុយប៉ាងចាំងវាងកសែតកោះសន្តិភាពនឹងត្រូវប្រកាសនៅថ្ងៃទី6ខែធ្នូខាងមុខនេះនេះពេលសវនកម្មជន់ចាប់ចោតនៅតែបដិសេធថាពុំបានប្រព្រឹត្តដោយការចោតប្រកាសនោះទេហើយទាមទារឲ្យតុលាការកំពូលក៏ហៅសាក្សីមកបំភ្លឺបន្ថែមទៀតចន្លោះពេលនេះផងដែរសាច់ញាតិជន់ចាប់ចោតសូមឲ្យសម្ដេចតេជោជួយរកយុត្តិធម៌ផងដោយសារតែរូបគេពុំបានប្រព្រឹត្តដោយការចោតប្រកាសនោះទេក្រសាជនចាប់ចោតរូបនេះក៏បានអះអាងថារឿងក្តីមួយនេះគឺមានតែប្រមុខរដ្ឋាភិបាលក៏ពជាមួយគត់ដែលអាចស្វែងរកពលលឺយុត្តិធម៌បានជនចាប់ចោតនៅក្នុងរឿងក្តីនេះគឺមាន3នាក់ទី1គឺមានឈ្មោះថាហេងពៅអតីតស្នងការនគរបាលក្រុងភ្នំពេញទី2មានឈ្មោះថាលីរ៉ាស៊ីអតីតអនុប្រធានការិយាល័យប្រំពាត់កម្រិតស្រាលនិងលោកផេងផៃអតីតប្រធានការិយាល័យជនបរទេសស្នងការក្រុងភ្នំពេញសាច់ញាតិជនចាប់ចោតដែលមានឈ្មោះថាលីរ៉ាស៊ីក៏បានអះអាងថាលីរ៉ាស៊ីពុំបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់នោះទេអ្វីៗទាំងអស់សុទ្ធតែជាការទម្លាក់កំហុសពួកគេសង្ឃឹមថាតុលាការកំពូលជាពិសេសគឺសម្ដេចតេជោហ៊ុនសែនជួយរកយុត្តិធម៌ជូនលោកលីរ៉ាស៊ីផងរឿងក្តីនេះផងដែរសាលាដំបូងរាជធានីភ្នំពេញនិងសាលាឧតូផ្ដន់ទាតោសទៅកាន់ក្រុមជនចាប់ចោតដែលបានដាក់ពន្ធនាគារចន្លោះពី16ទៅ18ឆ្នាំនិងសងសំណងជំងឺចិត្តទៅដល់ដើមបណ្ដឹងរាប់ម៉ឺនដុល្លារសហរដ្ឋអាមេរិកក្រៅពីបានចោទប្រកាន់ពីបទប៉ុនប៉ងផ្សំគំនិតឃាតកម្មគិតទុកជាមុនដែលបានប្រព្រឹត្តទៅនៅចំណុចចាប់វត្តទឹកថ្លាសកាត់ទឹកថ្លាខណ្ឌឫស្សីកែវកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ1998បើតាមអង្គហេតុការពីព្រឹកថ្ងៃទី8ខែមិថុនាឆ្នាំ1998មានជនប្រដាប់អាវុធចំនួន2នាក់បានបាញ់ប្រហារទៅលើអុកញ៉ាថងអ៊ុយប៉ាងនៅក្នុងកម្មវិធីប៉ុននៅក្នុងវត្តទឹកថ្លាត្រូវចំចំនួន2គ្រាប់របួសតែអង្គរៈរបស់លោកបានបាញ់ត្រូវជនល្មើសមួយគ្រាប់របួសដៃឆ្វេងក្រោយមកពុំទាន់បានមានការចាប់ខ្លួនជនល្មើសទេសាច់ញាតិជនចាប់ចោតលោកលីរ៉ាស៊ីក៏បានបន្តថារហូតដល់ពេលដែលលោកហេងពៅមានទំនាស់ជាមួយនឹងថ្នាក់លើទៅគេទម្លាក់កំហុសមកលើលោកចាលីរ៉ាស៊ីនិងចាប់ខ្លួនតែម្ដងចំណែកឯរឿងមួយទៀតគឺការអនុវត្តគោលនយោបាយនៅចាក់កណ្ដាប់ដៃដាច់របស់សម្ដេចក៏មានអ្នកចោតប្រកាន់ទម្លាក់កំហុសថាលោកលីរ៉ាស៊ីបង្ខំនៅក្នុងចាមនុស្សខុសច្បាប់ផងដែរតែតាមពិតគឺលោកលីរ៉ាស៊ីពុំបានប្រព្រឹត្តទេជាការកត់សម្គាល់គ្រប់ដំណាក់កាលទាំងអស់លោកហេងពៅនិងកូនចៅគឺតែងតែបដិសេធថាពុំបានប្រព្រឹត្តដោយការចោទប្រកាន់នោះទេ